네, 반갑습니다. 크라운 마스터 양한숙입니다. 네, 방금 음악을 듣기 전까지는 애터미 좋은 거 자랑하려고 마음을 많이 먹었는데 정말 이 방금 음악을 듣고 너무 감동하고 우리는 얼마나 이 두 발 이렇게 썽썽하니 행복한 사람인가 다시 한번 생각하는 시간이었습니다. តាមពិតទៅគឺខ្ញុំមានរឿងរ៉ាវល្អជាច្រើនពាក់ព័ន្ធជាមួយនឹងអាតូមីប៉ុន្តែនៅពេលដែលខ្ញុំបានស្ដាប់នៅបទចម្រៀងរបស់ប្អូនប្រុសបាញ់មិញធ្វើឲ្យខ្ញុំកាន់តែមានសេចក្តីរំភើបហើយយើងខ្ញុំមានអារម្មណ៍ថាពួកយើងគឺសុទ្ធតែជាអ្នកដែលទទួលបានពរជ័យក៏ដូចជាមានសំណាងរស់នៅលើផែនដីនេះគ្រប់គ្នាផងដែរ 우리 회장님께서 늘 말씀하시는 우리가 희망이 없을 때 유일하게 희망을 가져야 한다라고 늘 우리 애터미 회원들에게 말씀해 주셨습니다. កន្លងមកលោកអគ្គនាយកផាកអង់គ្លេសតែងតែមានប្រសាសន៍ថានៅពេលដែលយើងគ្មានក្តីសង្ឃឹមចូលចាប់យកក្តីសង្ឃឹមទោះបីជាវាតូចប៉ុណ្ណាក៏ដោយ 그런데 방금 그 음악에도 우리는 살아있는 한 희망을 가져야 한다라는 정말 우리에게 굉장히 좋은 메시지를 주신 것 같습니다. ហើយអត្ថន័យចម្រៀងអំបញ្ញមិញយើងមានអត្ថន័យថានៅពេលដែលយើងមានដង្ហើមដាច់ខាតយើងត្រូវតែមានសង្ឃឹមគ្រប់គ្នាគឺជាអត្ថន័យមួយដែលផ្ដល់កម្លាំងចិត្តដល់ពួកយើងខ្លាំងមែនទែន 진심으로 이 애터미를 통해서도 애터미에서 꼭 성공하시기를 기원하겠습니다. ហើយខ្ញុំសង្ឃឹមថាគាត់ក៏នឹងអាចទទួលបានជីវិតថ្មីក៏ដូចជាជីវិតដ៏ល្អប្រសើរតាមរយៈអាតូមីដោយពួកយើងផងដែរ 네. 오늘 지금 이 자리에 처음으로 오신 분들 계십니까? ខ្ញុំចង់ដឹងថាតើមានអ្នកទើបតែអញ្ជើញចូលរួមកម្មវិធីអាតូមីលើកទី1មានទេបាទសូមលើកដៃ 네. 아주 우리가 가장 좋은 곳에 오셨다라고 진심으로 환영합니다. បាទគឺសូមស្វាគមន៍យ៉ាងក្តៅសម្រាប់ការចូលរួមជាក្រុមគ្រួសារអាតូមីនៅថ្ងៃនេះផងដែរ 네. 우리 애터미는 한국뿐만이 아니라 전 세계 지금 많은 사람들에게 희망이 되고 있습니다. ជាក់ស្ដែងអាតូមីគឺមិនមែនត្រឹមតែប្រទេសកូរ៉េឬប្រទេសកម្ពុជាទេគឺអាតូមីកំពុងតែផ្ដល់នូវក្តីសង្ឃឹមដល់មនុស្សគ្រប់គ្នាទូទាំងពិភពលោកផងដែរ 정말 너무나 평범한 사람, 정말 평범한 사람들도 간절히 정말 성공하고자 하신 분이면 이 애터미를 만나서 정말 포기하지 않고 기필코 성공하겠다라는 그 마음이면 성공할 수 있다는 것을 알려드리고자 저는 이 자리에 왔습니다. ជាក់ស្ដែងគឺអាតូមីតែងតែផ្ដល់នូវក្តីសង្ឃឹមក៏ដូចជាក្តីសុបិនដល់អ្នកគ្រប់គ្នាបើសិនជាយើងមានសេចក្តីសុបិនហើយនោះហើយមិនបោះបង់ចោលក្តីសុបិននោះយើងនៅតែបន្តដំណើរជាមួយអាតូមីថ្ងៃណាមួយអ្នកទាំងអស់គ្នានឹងជោគជ័យហើយខ្ញុំនឹងចែករំលែកបទពិសោធន៍ជោគជ័យរបស់ខ្ញុំដល់អ្នកទាំងអស់គ្នានៅថ្ងៃនេះផងដែរ 네. 지금 이 자리에 앉아서 회사 소개에 왜 애터미를 해야 되는지 너무나 설명들을 잘해 주셨습니다. បាទនៅពេលដែលខ្ញុំបានចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃនេះខ្ញុំបានឃើញថ្នាក់ដឹកនាំរបស់យើងណែនាំអំពីក្រុមហ៊ុនធ្វើឲ្យខ្ញុំកាន់តែច្បាស់បន្ថែមទៀតថាហេតុអ្វីទើបមនុស្សគ្រប់គ្នាចូលចិត្តចាប់ផ្ដើមជាមួយនឹងក្រុមហ៊ុនអាតូមី 저는 애터미를 만나기 전에 이렇게 5 사람 앞에 모여서 자기 이름 소개하고 또 옛날 제가 다이아몬드 마스터 됐을 때 승급 스피치 할 때 이 얼마나 이게 떨렸는지 그렇게 저는 애터미를 만나기 전에 정말 반팽이 중에 반팽이었던 사람입니다. ជាក់ស្ដែងសម្រាប់ខ្ញុំផ្ទាល់គឺជាមនុស្សមួយដែលគ្មានសមត្ថភាពទេមុនដែលខ្ញុំចូលរួមនៅក្នុងក្រុមហ៊ុនអាតូមីដំបូងគឺគ្រាន់តែខ្ញុំឈរមុខមនុស្ស5នាក់ឲ្យគេឲ្យខ្ញុំណែនាំខ្លួននៅមុខរបស់មនុស្ស5នាក់តែប៉ុណ្ណោះក៏ខ្ញុំញ័រដៃដែរគឺខ្ញុំគឺជាមនុស្សអន់មែនតើបើប្រៀបធៀបជាមួយនឹងក្នុងចំណោមមនុស្សអន់ទាំងឡាយ 하지만 제 마음속에는 늘 저는 애터미를 하기 전에 미용실을 20년 넘게 했었던 사람입니다. ហើយសម្រាប់ខ្ញុំផ្ទាល់ផងដែរមុននឹងខ្ញុំចាប់ផ្ដើមជាមួយអាតូមីខ្ញុំជាជាងអ៊ុតសក់អស់រយៈពេលជាង20ឆ្នាំឯណោះ 그런데 그 헤어샵은 아침에 출근해서 저녁까지 그 자리를 지켜야만 했습니다. ប៉ុន្តែការងារជាង20ឆ្នាំជាជាងអ៊ុតសក់គឺតាំងពីព្រឹកតលតែយប់គឺខ្ញុំមិនអាចចេញពីហាងអ៊ុតសក់បាននោះទេ 친구들 간의 약속이나
가족 간의 여행을 가도 항상 손님이 우선이다 보니까 정말 시간에 매어 살고 싶은 정말 이렇게 살고 싶지 않다라는 그런 마음속에 간절한 시간에 매어 살고 싶지 않다라는 그런 꿈이 있었습니다. នៅក្នុងកំឡុងពេលនោះហើយនៅពេលដែលខ្ញុំមានកម្មវិធីជាមួយមិត្តភ័ក្តិឬក៏កម្មវិធីដើរលេងជាមួយក្រុមគ្រួសារគឺខ្ញុំតែងតែមានភាពសោកស្ដាយចំពោះភ្ញៀវដែលមករកខ្ញុំនៅហាងអូតសក់ដូច្នេះហើយខ្ញុំមានគំនិតមួយផុសឡើងថាខ្ញុំមិនចង់រស់នៅជីវិតដែលអង្គុយតែសោកស្ដាយរឿងកំពេចកំពកនោះទេ 하지만 시간은 많지만 돈이 없다면 또 아무 의미가 없죠. 그래서 시간에 매이지 않고 돈 걱정하지 않고 살 수 있는 게 무엇이 있을까 미용실 하면서 늘 고민했습니다. ប៉ុន្តែបើសិនជាខ្ញុំចំណាយពេលវេលាសម្រាប់ខ្លួនឯងច្រើនគឺខ្ញុំមិនអាចទទួលបានចំណូលពីការអ៊ុតសក់នោះទេដូច្នេះហើយនៅក្នុងកំឡុងពេលដែលខ្ញុំធ្វើជាជាងអ៊ុតសក់ខ្ញុំតែងតែគិតថាតើមានការងារអ្វីអាចផ្ដល់សេរីភាពពេលវេលាហើយនឹងផ្ដល់ថវិកាក្នុងពេលតែមួយដល់ខ្ញុំនោះផងដែរ 그렇게 고민을 하다 보니까 애텀이란 이 정보가 왔을 때 정말 많은 사람들은 네트워크 마케팅이라고 도망갔지만 저는 이 제품을 써봤고 정말 내 생에 가장 잘했던 것이 우리 애터미를 선택했고 우리 박한길 회장님을 만났다는 것입니다. មូលហេតុទាំងនេះហើយទើបធ្វើឲ្យខ្ញុំចាប់ផ្ដើមប្រើប្រាស់នៅផលិតផលអាតូមីហើយចាប់ផ្ដើមសិក្សានិងចាប់ផ្ដើមធ្វើជំនួយអាតូមីដោយបានជួបលោកអគ្គនាយកផ្ទាល់ដោយសារតែទោះបីជាមនុស្សគ្រប់គ្នាគេមានការបដិសេធក៏ដូចជាមិនចូលចិត្តនៅក្រុមហ៊ុនទីផ្សារបណ្ដាញក៏ដោយប៉ុន្តែខ្ញុំមិនបានគិតដូចពួកគេទេតែខ្ញុំផ្ដោតទៅលើផលិតផលដែលខ្ញុំប្រើប្រាស់មើលទៅឃើញតែល្អនឹងឯង 그래서 지금 한국뿐만이 아니라 전 지금 애터미가 오픈한 나라에 많은 성공자들이 나오고 있습니다. ជាក់ស្ដែងនៅក្នុងអាតូមីសប្តាហ៍ថ្ងៃគឺមិនមែនមានតែប្រទេសកូរ៉េទេគឺគ្រប់ប្រទេសទាំងអស់ដែលមានអាតូមីតាំងនៅគឺយើងមានអ្នកជោគជ័យគ្រប់ប្រទេសផងដែរ 그래서 저는 애터미를 통해서 그저 미용실 할 때 미용실에 매어 살았던 사람인데 애터미를 통해서 전 세계 애터미가 오픈한 나라면은 이렇게 지금 전 세계를 여행 다니고 있습니다. កាលពីខ្ញុំធ្វើជាជាងអ៊ុតសក់អស់ជាង20ឆ្នាំគឺខ្ញុំគ្មានឱកាសក្នុងការដើរលេងក្រៅប្រទេសទេប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមចំនួនអាតូមីរយៈពេលត្រឹមតែជាង10ឆ្នាំមកនេះគឺខ្ញុំដើរលេងជាង30ប្រទេសទៅហើយប្រទេសណាដែលមានអាតូមីតាំងនៅគឺខ្ញុំទៅដល់ប្រទេសនោះទាំងអស់ 그런데 정말 미국, 일본, 캐나다, 데인마르크, 싱가포르, 말레이시아, 인도네시아, 태국 멕시코 뭐 여러 군데를 가봤지만 정말 이 지금 우리 이 캄보디아 이 지사의 법인장님과 이 회사 직원들이 너무나 우리 회사 이렇게 사업자님들하고 소통을 잘하면서 가족까지 보내는 그 모습을 보고 저는 감동했습니다. ទោះបីជាយ៉ាងណាក៏ដោយទោះបីជាខ្ញុំធ្លាប់ទៅដល់សាខាអាមេរិកកាណាដាជប៉ុនតៃវ៉ាន់សិង្ហបុរីសិង្ហបុរីម៉ាឡេស៊ីយ៉ាងណាក៏ដោយប៉ុន្តែអ្វីដែលខ្ញុំមកដល់ប្រទេសកម្ពុជាខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងគឺខ្ញុំឃើញលោកនាយកសាខាក៏ដូចជាបុគ្គលិករបស់ក្រុមហ៊ុនអាតូមីកម្ពុជាមានទំនាក់ទំនងល្អយ៉ាងជិតស្និទ្ធជាមួយនឹងសមាជិកទូទៅនឹងឯង 지금 한국에서는 거의 애터미를 10사람을 알리다 보면 7사람 이상은 애터미를 알고 있습니다. នៅប្រទេសកូរ៉េសប្តាហ៍ថ្ងៃនេះបើសិនជាយើងសួរទៅមនុស្ស10នាក់ថាស្គាល់អាតូមីទេប្រហែលជា7ទៅ8នាក់គេបានស្គាល់អាតូមីរួចទៅហើយ 그래서 한국에는 정말 한때는 제품이 싸서 안 썼던 이런 부유층의 이런 사람들도 지금은 애터미를 아주 좋아하는 앞으로 가정마다 애터미가 다 들어갈 수 있는 그런 날이 멀지 않았다고 생각을 합니다. ទោះបីជាការពីចាប់ផ្ដើមដំបូងមានមនុស្សជាច្រើនមិនចូលចិត្តទៅលើផលិតផលអាតូមីថាដោយសារតែផលិតផលនោះមានតម្លៃទាបយ៉ាងណាក៏ដោយប៉ុន្តែសប្តាហ៍ថ្ងៃទោះបីជាអ្នកមានឬក៏ប្រជាពលរដ្ឋទូទៅគឺពេញចិត្តនៅក្នុងការប្រើប្រាស់ផលិតផលអាតូមីគ្រប់គ្នាដូច្នេះខ្ញុំគិតថាមិនយូរប៉ុន្មានទូទាំងប្រទេសកូរ៉េគឺគ្រប់ផ្ទះទាំងអស់ប្រកាសជាមានផលិតផលអាតូមីគ្រប់ផ្ទះតែម្ដង 그런데 제 생각에는 한국 다음으로 캄보디아가 많은 사람들에게 애터미가 빠른 시간 안에 전파가 될 거라고 생각을 합니다. ហើយបន្ទាប់ពីប្រទេសកូរ៉េខ្ញុំគិតថាប្រទេសទី2ដែលមានប្រជាពលរដ្ឋប្រើប្រាស់អាតូមីទូទាំងគ្រួសារនោះគឺមានតែប្រទេសកម្ពុជាជាប្រទេសទី2 우리 박한길 회장님이 정말 캄보디아를 많이 사랑하신 것 같습니다. អ្នកទាំងអស់គ្នាប្រហែលជាជ្រាបហើយលោកអគ្គនាយកផាងគឺមានសេចក្តីស្រឡាញ់ពិសេសមែនទែនបើប្រៀបធៀបជាមួយនឹងសាខាផ្សេងនឹងអាតូមីកម្ពុជានឹងឯង
예, 가장 그 나눔을 우리 그 초등학교 그 급식부터 시작을 해서 정말 이 의료 버스를 이렇게 캄보디아 보내서 정말 그 지역 곳곳에 이렇게 애터미를 알리고 홍보해 주는 것이 우리 여기 사업자님들에게는 굉장히 정말 도움이 되는 일이 될 거라고 생각을 합니다. បើសិនជាយើងមើលទៅលើការចែករំលែកទៅដល់សង្គមជាតិកម្ពុជារបស់អាតូមីគឺចាប់ផ្ដើមតាំងពីការផ្ដល់អាហារកញ្ចប់ទៅដល់ក្មេងៗក៏ដូចជាការផ្ដល់នៅគេហៅថាវិស័យសុខាភិបាលទៅដល់ប្រជាពលរដ្ឋនៅតាមតំបន់នោះគឺយើងមានន័យថាលោកអគ្គនាយកកំពុងតែបំពេញនៅការផ្សព្វផ្សាយពីអាតូមីជំនួសដល់អ្នកទាំងអស់គ្នាអំពីការធ្វើអំពើល្អនៅក្នុងសង្គមកម្ពុជានឹងឯង 그래서 오늘 처음으로 오신 분들 정말 애터미의 기회를 꼭 잡으라고 알려드리고 싶습니다. ដូច្នេះហើយខ្ញុំចង់និយាយទៅកាន់អ្នកដែលទើបតែអញ្ជើញមកលើកទី1ថាសូមចាប់ឱកាសអាតូមីឲ្យជាប់គ្រប់គ្នា 정말 아까 우리 그 사업자님들이 이미 많은 설명을 해주셨습니다. 애터미는 건강해지고 예뻐지고 나면 돈까지 벌어지는 이런 일입니다. អាតូមីគឺដូចជាដែលវាគ្មិនខាងដើមគាត់បានជម្រាបហើយនៅពេលដែលអ្នកទាំងអស់គ្នាចូលរួមនឹងអាតូមីសម្រស់ក៏កាន់តែស្អាតសុខភាពក៏កាន់តែល្អហើយអ្វីដែលសំខាន់នោះលុយនឹងកាន់តែច្រើននៅថ្ងៃណាមួយជាមិនខាន 네, 저는 정말 이 애터미 화장품을 써보고 정말 평생 제가 가장 컴플렉스했던 이 목에 주름이 펴지는 그런 체험을 했습니다. នៅពេលដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់នៅផលិតផលគ្រឿងសម្អាងអាតូមីហើយអ្វីដែលខ្ញុំទទួលបានលទ្ធផលខ្លាំងនោះគឺកាលពីក្មេងគឺខ្ញុំមានជ្រួញស្នាមជ្រួញនៅកនេះខ្លាំងមែនទែនប៉ុន្តែសប្តាហ៍ថ្ងៃស្នាមជ្រួញនោះស្ទើរតែអស់ពីករបស់ខ្ញុំទៅហើយ 그런데 그 전에 썼던 제품보다 훨씬 값도 저렴했습니다. ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះតម្លៃផលិតផលដែលខ្ញុំកំពុងតែប្រើប្រាស់នៅអាតូមីគឺទាបមែនទែនបើប្រៀបធៀបជាមួយនឹងផលិតផលដែលខ្ញុំធ្លាប់ប្រើពីមុនមក 이렇게 이런 제품을 또 이런 애터미를 알려주는 일이야말로 우리는 공헌하는 삶을 산다고 저는 늘 얘기합니다. ដូច្នេះហើយខ្ញុំតែងតែនិយាយទៅកាន់មនុស្សគ្រប់គ្នាថានៅពេលដែលយើងជោគជ័យនៅក្នុងអាតូមីនឹងចាប់ផ្ដើមជីវិតដ៏ល្អក្នុងអាតូមីនោះគឺយើងប្រៀបបាននឹងប្រើប្រាស់ជីវិតដែលចែករំលែកទៅដល់មនុស្សគ្រប់គ្នានៅផលិតផលដែលល្អៗនឹងឯង 저를 아는 지인들이 10년 전에 저를 본 사람들이 저보고 오히려 지금 더 젊어졌다라고 얘기합니다. ហើយអ្នកដែលធ្លាប់ស្គាល់ខ្ញុំពីមុនកាលពី10ឆ្នាំជាងមុនហ្នឹងគឺនៅពេលដែលគាត់ជួបខ្ញុំនៅសប្តាហ៍ថ្ងៃនេះគាត់តែងតែនិយាយថាហេតុអ្វីបានក្មេងជាងកាលពី10ឆ្នាំមុនអញ្ចឹង 제가 지금 몇 살처럼 보일까요? អ្នកទាំងអស់គ្នាថាខ្ញុំអាយុប្រហែលគិតថាខ្ញុំអាយុប្រហែលដែរ 저는 올해 제가 6학년이 되었습니다. បាទអញ្ចឹងក្នុងឆ្នាំហ្នឹងគឺខ្ញុំចូលក្បាល6ហើយបាទ60ឆ្នាំហើយបាទ 그래서 애터미를 만나게 되면 건강해지고 예뻐지고 나면 성공까지 할 수 있다라고 저는 늘 자신 있게 얘기를 합니다. ដូច្នេះហើយខ្ញុំតែងតែនិយាយដោយភាពជឿជាក់ថានៅពេលជួបជាមួយអាតូមីកាន់តែស្អាតកាន់តែសុខភាពល្អកាន់តែក្មេងជាងវ័យហើយលុយក៏កាន់តែច្រើនហើយជោគជ័យនៅក្នុងជីវិតថែមទៀតផង 제가 지금 캄보디아를 딱 1년 만에 왔습니다. ជាក់ស្ដែងគឺខ្ញុំមកប្រទេសកម្ពុជាលើកមុនមកដល់លើកនេះគឺរយៈពេល1ឆ្នាំហើយ 지금 오늘 이 세미나가 끝나면 내일 저는 앙코르와트에 저는 1박 2일 여행을 하고 한국을 돌아갈 겁니다. ហើយនៅពេលដែលចប់សិក្ខាសាលានៅថ្ងៃនេះស្អែកព្រឹកខ្ញុំនឹងទៅលេងនៅប្រាសាទអង្គរវត្តហើយយប់ឡើងខាន់ស្អែកគឺខ្ញុំនឹងត្រឡប់ទៅប្រទេសកូរ៉េវិញ 네. 그러는 사이에 저는 지금 제 백화점 큰 마트가 돌아가고 있는데 제가 걱정할 것이 있을까요? ប៉ុន្តែក្នុងកំឡុងពេលខ្ញុំមកប្រទេសកម្ពុជាខ្ញុំទៅដើរលេងអង្គរវត្តសួរថាខ្ញុំបារម្ភអត់ទៅលើចំណូលរបស់ខ្ញុំព្រោះថាទីផ្សាររបស់ខ្ញុំកំពុងតែវិលដោយគ្មានការគ្រប់គ្រងពីខ្ញុំដោយផ្ទាល់ 저는 이렇게 지금 일주일 동안 이렇게 나와 있어도 한 달에 $1,000 이상 벌어지고 있는 전혀 아무 걱정이 없는 이런 삶을 살고 있습니다. ជាក់ស្ដែងគឺខ្ញុំមានជីវិតដ៏ល្អមួយទោះបីជាខ្ញុំមកប្រទេសកម្ពុជាមួយអាទិត្យក៏ដោយឬក៏ទៅណាក៏ដោយគឺចំណូលរបស់ខ្ញុំគឺទៀងណាស់ក្នុងមួយខែគឺរាប់ម៉ឺនដុល្លារឯណោះ 예, 그것이 내가 잘나고 똑똑해서가 아니라
단지 애터미를 선택했고 내가 기필코 성공할 때까지 해내고야 말겠다라는 그런 제 목표 하나 있었기 때문입니다. នេះគឺមិនមែនដោយសារតែខ្ញុំមានសមត្ថភាពឬក៏មានចំណេះដឹងនោះទេគឺដោយសារតែខ្ញុំមានគោលដៅច្បាស់លាស់ហើយខ្ញុំមិនបោះបង់នៅក្នុងអាតូមីរហូតដល់ដែលខ្ញុំថ្ងៃដែលខ្ញុំមានចំណូលរាប់ម៉ឺនដុល្លារដូចសពថ្ងៃនឹងឯង 네, 여기 계신 분들 저처럼 3년 뒤, 5년 뒤, 10년 뒤의 모습이 이렇게 될 수 있다라는 그 확신이 있다면 한번 미쳐보지 않겠습니까? សួរថាបើអ្នកទាំងអស់គ្នាគិតថា3ឆ្នាំក្រោយ5ឆ្នាំក្រោយឬ10ឆ្នាំក្រោយអ្នកទាំងអស់គ្នាបានចំណូលចាប់ពី10000ដុល្លារឡើងទៅតើអ្នកទាំងអស់គ្នាវក់នឹងធ្វើអាតូមីអត់ 네, 제가 어떻게 애터미에 미쳐서 일을 했는지 어떻게 제가 이 자리에 올 수 있었는지 여러분과 함께 공유 한번 해볼까 합니다. ហើយខ្ញុំចាប់ពីពេលនេះទៅខ្ញុំនឹងបង្ហាញអំពីថាតើធ្វើយ៉ាងម៉េចទើបខ្ញុំអាចទទួលបានចំណូលរាប់ម៉ឺនដុល្លារដូចសពថ្ងៃនេះតាមរយៈអាតូមីទៅដល់អ្នកទាំងអស់គ្នា 예, 정말 저는 미용실을 하다 이렇게 헤어샵을 하면 우리 4인 가족 그저 먹고 사는 것은 걱정 없이 살 수 있었습니다. ជាក់ស្ដែងកាលពីខ្ញុំធ្វើជាងឧស្សាហ៍គឺខ្ញុំមិនមានគេហៅថាក្តីបារម្ភទៅលើការហូបចុកប្រចាំថ្ងៃនោះទេ 하지만 시간에 매이지 않고 돈 걱정하지 않고 살고 싶다고 신랑한테 얘기를 하면 세상에 그런 일은 없다고 저에게 그런 생각하는 그 자체에 미쳤다고 얘기했습니다. ប៉ុន្តែនៅពេលនោះគឺខ្ញុំតែងតែសួរទៅស្វាមីខ្ញុំថាតើមានការងារអីដែលយើងអាចប្រើពេលវេលាយើងដោយសេរីហើយយើងអាចរកលុយបានដោយមិនបាច់ចំណាយពេលវេលាប្រចាំថ្ងៃរបស់យើងអញ្ចឹងអត់គឺប្រហែលខ្ញុំថាគ្មានទេការងារនៅលើលោកនេះបើសិនជាគិតអញ្ចឹងប្រហែលជាមានអីមិនប្រក្រតីក្នុងខួរក្បាលរបស់អ្នកឯងហើយ 그래서 저는 늘 그런 일이 무엇이 있을까를 늘 생각했고 그렇게 되고 싶다라는 그런 간절한 꿈을 꾸었습니다. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំមិនបោះបង់នៅក្តីបំណងប្រាថ្នានិងក្តីសុបិនរបស់ខ្ញុំទេគឺខ្ញុំតែងតែគិតវាជាប្រចាំនិងយកវាមកដាក់ក្នុងខួរក្បាលរបស់ខ្ញុំជាប្រចាំផងដែរ 그래서 다른 데 많은 투자도 해봤지만 제 개인의 능력으로는 성공을 하지 못하고 돈만 많이 까먹었습니다. ប៉ុន្តែក្រោយមកទៀតគឺខ្ញុំក៏បានចូលរួមនៅក្នុងការវិនិយោគមួយចំនួនផងដែរប៉ុន្តែអ្វីដែលទទួលបានហ្នឹងគឺមានតែសេចក្តីបរាជ័យតែប៉ុណ្ណោះដោយសារតែអីដោយសារតែខ្ញុំគ្មានសមត្ថភាពហ្នឹងឯង 그렇게 늘 생생하게 저는 그런 삶을 꿈을 꾸다 보니까 애터미가 많은 사람들에게 알려지지 않았지만 이 제품을 써봤고 이 제품은 사람들이 많이 알려주면 알기만 하면 쓰겠다라는 저는 그런 생각이 들었습니다. ប៉ុន្តែដោយសារតែខ្ញុំមានក្តីសុបិនថាខ្ញុំចង់រស់នៅក្នុងជីវិតដែលមានសេរីភាពផ្នែកពេលវេលានិងហិរញ្ញវត្ថុនេះហើយទើបធ្វើឲ្យខ្ញុំអាចមើលឃើញពីចក្ខុវិស័យអាតូមីមុនគេហើយខ្ញុំបានចាប់ផ្ដើមចែករំលែកនៅចែកចាយពីព័ត៌មានអាតូមីតាំងពីគេអត់ទាន់ស្គាល់អាតូមីច្រើនឯណោះ 그 제품은 너무나 좋았습니다. ផលិតផលអាតូមីគឺល្អមែនទែនអ្នកទាំងអស់គ្នា 그런데 이게 팔아서 내 개인의 내 능력으로 성공하는 일이었다면 저는 시작도 하지 않았을 겁니다. ប៉ុន្តែបើសិនជាចំនួនអាតូមីជាចំនួនដែលឲ្យខ្ញុំដើរលក់ទំនិញដោយប្រើប្រាស់នៅគេហៅថាសមត្ថភាពលក់ទំនិញរបស់ខ្ញុំនោះប្រហែលជាខ្ញុំមិនអាចចាប់ផ្ដើមនៅក្នុងចំនួនមួយនេះបានឡើយ 하지만 스폰서 파트너 함께하는 일이었고 전 세계가 하나로 연결되는 이게 네트워크 마케팅이었습니다. ប៉ុន្តែអាតូមីគឺជាចំនួនមួយដែលជាចំនួនដែលយើងធ្វើរួមគ្នាជាមួយនឹងដៃគូជាមួយនឹង sponsor ហើយជាចំនួនមួយ one global one server ដែលយើងអាចបន្តបណ្ដាញពីប្រទេសមួយទៅប្រទេសមួយដោយគ្មានការកំណត់ទើបខ្ញុំអាចមកដល់ចំណុចនេះនឹងឯង 그래서 저는 이게 정말 너무 좋다고 선택을 했지만 내 주변에 가까운 친구나 친척들은 아무도 저를 따라주지 않았습니다. ទោះបីជាខ្ញុំមើលឃើញនៅចក្ខុវិស័យដូចនេះហើយខ្ញុំចាប់ផ្ដើមយ៉ាងណាក៏ដោយមិត្តភ័ក្តិបងប្អូនអ្នកនៅជុំវិញខ្លួនទាំងអស់គឺគេមានការបដិសេធនិងស្ដីបន្ទោសឲ្យខ្ញុំជាខ្លាំង 그래서 끊임없이 제품을 써보고 좋으면 돈을 주라 하고 제품을 알리는 데 집중했습니다. ប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏ប្រាប់ទៅគាត់ពួកគាត់ថាមិនបាច់ខ្វល់ទេថាខ្ញុំទៅជាយ៉ាងណាប៉ុន្តែអ្វីដែលសំខាន់ជួយទិញអីវ៉ាន់ខ្ញុំយកទៅប្រើទៅឲ្យលុយថ្លៃអីវ៉ាន់មកខ្ញុំផង 그리고 제품을 써본 사람들에게
끊임없이 세미나 가보자고 저는 끊임없이 안내를 했습니다. ហើយខ្ញុំតែងតែបបួលអ្នកដែលប្រើប្រាស់នៅផលិតផលដែលខ្ញុំធ្វើការចែកចាយទៅនឹងថាសូមឲ្យចូលរួមសិក្ខាសាលាសាកល្បងស្ដាប់ជាមួយខ្ញុំសាកមើលទៅ 그러다 보니까 제품을 써본 사람들이 제품이 좋으니까 세미나에 오는 사람들이 있었습니다. ហើយនៅក្នុងចំណោមនោះផងដែរអ្នកដែលគាត់ប្រើប្រាស់នៅផលិតផលហើយឃើញល្អគាត់ក៏ចាប់ផ្ដើមចូលរួមសិក្ខាសាលាជាមួយខ្ញុំជាបន្តបន្ទាប់ 그 중에 저는 다행히 친구들도 친척들도 들어주진 않았지만 그 중에 한 사람 저는 친오빠가 제 얘기를 들어줬고 저는 친오빠하고 같이 성공을 했습니다. ប៉ុន្តែនៅក្នុងចំណោមមិត្តភ័ក្តិបងប្អូនរបស់ខ្ញុំទាំងអស់អត់មានអ្នកណាគេគ្រប់គ្រងទេគឺមានតែការស្ដីបន្ទោសប៉ុន្តែជាសំណាងល្អបងប្រុសបង្កើតរបស់ខ្ញុំម្នាក់គាត់ជឿលើខ្ញុំហើយចាប់ផ្ដើមការធ្វើជំនួយនេះជាមួយខ្ញុំផងដែរ 그러는 과정에 오빠 동생 그렇게 남들이 싫어하는 그런 다단계를 하다 보니까 주변의 시선은 엄청난 비난을 많이 받았습니다. អញ្ចឹងដោយសារតែបងប្រុសហើយខ្ញុំជាប្អូនរបស់គាត់នឹងចាប់ផ្ដើមធ្វើជំនួយនៅទីផ្សារបណ្ដាញដែលសង្គមគេអត់ចូលចិត្តមានមនុស្សជាច្រើនបានស្ដីឲ្យហើយគេក៏តែងតែធ្វើការគេហៅថាជេរស្ដីនឹងធ្វើការបដិសេធជាប្រចាំនៅក្នុងជីវិតរបស់យើងទាំងពីរនាក់ 네, 집에서 신랑은 정말 남들이 싫어한 일을 왜 해야만 되느냐고 왜 그 많은 사람들이 다단계 하다가 망한 그런 다단계를 해야 되느냐고 엄청난 반대가 심했습니다. ជាពិសេសគឺប្តីរបស់ខ្ញុំគាត់តែងតែស្ដីឲ្យខ្ញុំជាប្រចាំហេតុអីការងារមកកណោមិនទៅធ្វើជំនាញក៏មានមិនទៅធ្វើអាការងារដែលគេមិនចូលចិត្តអញ្ចឹង 그리고 거기에다가 저는 친정 오빠하고 같이 하다 보니까 가정에서 더 어려움이 많았습니다. ហើយមួយវិញទៀតនោះអ្វីដែលខ្ញុំកាន់តែលំបាកនោះដោយសារតែខ្ញុំជាអ្នកបបួលបងប្រុសខ្ញុំទៅជាមួយដូច្នេះហើយភរិយារបស់បងប្រុសខ្ញុំគឺគេស្អប់ខ្ញុំខ្លាំងមែនទែន 형님이 되어가지고 동생이 잘못된 선택을 하면 집으로 돌려보내야 되는데 같이 하고 있다고 엄청난 그런 비난을 받았습니다. គឺបងថ្លៃស្រីរបស់ខ្ញុំបានស្ដីឲ្យខ្ញុំខ្លាំងហើយស្ដីឲ្យបងប្រុសខ្ញុំថាបើសិនជាឃើញប្អូនដើរខុសហើយទៅដើរខុសតាមប្អូនអញ្ចឹងមិនបបួលប្អូនទៅដើរផ្លូវត្រូវវិញទៅគឺគាត់ស្ដីឲ្យជារៀងរាល់ថ្ងៃតែម្ដង 그렇게 반대한 그 신랑한테 오히려 내 정보를 늦게 받으면 그 주변 사람들이 손해야 할 만큼 저는 애터미에 미쳤습니다. ប៉ុន្តែដោយសារតែខ្ញុំវក់នឹងក្តីសុបិនតាមរយៈអាតូមីទោះបីជាប្តីខ្ញុំថាឲ្យខ្ញុំយ៉ាងណាក៏ដោយខ្ញុំថាវិញថាបើសិនជាមិនជឿខ្ញុំទេអ្នកដែលមិនជឿខ្ញុំគឺជាអ្នកខាត់បងនៅថ្ងៃក្រោយជាក់ជាមិនខាន 지금 여기 계신 분들 주변에 아신 분들이 반대한다고 제대로 애터미를 알지도 못한 사람들이 반대하는데 거기에 치우치면 되겠습니까? សួរថាអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាមានគ្រួសារបងប្អូនប្តីប្រពន្ធឬក៏ឪពុកម្ដាយស្ដីឲ្យក្នុងការចូលរួមក្នុងអាតូមីហើយអញ្ចឹងសួរថាអ្នកទាំងអស់គ្នាបាក់ទឹកចិត្តក្នុងការចូលរួមអាតូមីអត់ 네, 결국 반대한 사람들도 애터미를 제대로 알고 나면 그 정보를 알려줘서 고맙다라고 얘기합니다. ជាក់ស្ដែងគឺតាមបទពិសោធន៍របស់ខ្ញុំនៅថ្ងៃណាមួយពួកគាត់មិនត្រឹមតែយល់ស្របទៅតាមសម្ដីរបស់យើងទេពួកគាត់នឹងអរគុណនៅក្នុងការណែនាំអាតូមីឲ្យពួកគាត់ស្គាល់នៅថ្ងៃណាមួយជាក់ជាមិនខាន 그래서 그렇게 애터미가 될 수밖에 없는 것은 정말 기존의 그런 다단계하고 많은 그 다단계에서 어려웠던 잘못된 것을 애터미에서는 싹 없앴기 때문에 그게 되는 것입니다. ប៉ុន្តែនៅត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ថាដោយសារតែអាតូមីមានប្រព័ន្ធខុសពីទីផ្សារបណ្ដាញដទៃទើបធ្វើឲ្យអាតូមីអាចធ្វើឲ្យមនុស្សគ្រប់គ្នាចូលចិត្តអាតូមីនៅថ្ងៃណាមួយដែលពួកគេសិក្សាច្បាស់ពីអាតូមី 그동안에 많은 다단계를 했다가 망했던 그런 다단계들은 내가 그 다단계에서 사업을 하고 싶으면 진입비를 내야 되고 유지비를 해야 되고 그 비싼 제품을 써야만 되는 이런 상황이었기 때문에 어려움이 많았던 것입니다. ព្រោះថានៅក្នុងទីផ្សារបណ្ដាញដទៃទោះបើសិនជាអ្នកទាំងអស់គ្នាចង់ចូលរួមនៅទីផ្សារបណ្ដាញដទៃនោះទី1អ្នកទាំងអស់គ្នាត្រូវតែបង់ថ្លៃចុះឈ្មោះទី2ត្រូវអ្នកទាំងអស់គ្នាត្រូវតែទិញទំនិញជាកញ្ចប់ទី3អ្នកទាំងអស់គ្នាត្រូវតែទិញទំនិញមួយដែលក្នុងតម្លៃខ្ពស់ជាងទីផ្សារនឹងឯង 그런데 우리 애터미는 애터미로 바꿔 쓰기만 해도 수입이 되는 그 가정의 생활비를 전략해 줄 수 있는 이런 애터미이기 때문에
그리고 끊임없이 회장님이 열정적인 강의로 이 시스템을 만들어 주기 때문에 가능한 것입니다. ប៉ុន្តែអាតូមីយ៉ាងម៉េចវិញអាតូមីគ្មានការបង់ថ្លៃចុះឈ្មោះមិនតម្រូវឲ្យអ្នកទាំងអស់គ្នាទិញជាកញ្ចប់ហើយអ្នកទាំងអស់គ្នាគ្រាន់តែប្រើប្រាស់ផលិតផលដែលដូចអ្នកទាំងអស់គ្នាប្រើប្រាស់ជាប្រចាំថ្ងៃប្រែមកប្រើជាមួយនឹងអាតូមីអ្នកទាំងអស់គ្នានឹងអាចបង្កើតចំណូលបានជាពិសេសអ្នកទាំងអស់គ្នាអាចប្រើប្រាស់ platform ដែលលក់អគ្គនាយកបង្កើតឲ្យអ្នកទាំងអស់គ្នាដោយឥតគិតថ្លៃផងដែរ 예, 오늘 처음 오신 분들은 모르시겠지만 이미 사업을 하고 계신 분들은 우리는 좌우를 해야 되는 바이너리 시스템이라는 것을 알고 계실 겁니다. ខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាយល់ហើយក្នុងការធ្វើជំនួញអាតូមីគឺយើងមានប្រព័ន្ធ binary system ដែលយើងហៅថាជាការធ្វើខ្សែពីរសងខាង 저는 한쪽에는 오빠를 선택을 했습니다. សម្រាប់ខ្ញុំផ្ទាល់ដោយសារតែខ្ញុំមានសំណាងបងប្រុសខ្ញុំជួយដូច្នេះហើយមួយជំហៀងគឺបងប្រុសខ្ញុំជាអ្នកទទួលខុសត្រូវ 그래서 오빠를 통해서 많은 소비자를 만들었고 오빠 아는 사람하고 같이 소비자를 많이 만들었습니다. គឺខ្ញុំបានចាប់ដៃជាមួយបងប្រុសខ្ញុំបង្កើតអ្នកប្រើប្រាស់ជាច្រើននៅក្នុងរចនាសម្ព័ន្ធរបស់ខ្ញុំកន្លងមក 그리고 우측은 절대 다단계를 다시는 하지 않겠다고 그동안 일반적인 다른 다단계 하다가 가정이 깨져버렸던 이런 소비자를 저는 만났습니다. ហើយនៅមួយជំហៀងទៀតនោះគឺខ្ញុំបានជួបជាមួយអ្នកដែលគាត់ធ្លាប់តែបរាជ័យជាមួយនឹងទីផ្សារបណ្ដាញដទៃដោយសារតែទីផ្សារបណ្ដាញដទៃមានលក្ខខណ្ឌខ្ពស់នឹងឯង 근데 그분에게 세미나 한번 가보자고 그렇게 요청을 했지만 세미나에 오지 않았습니다. អ្វីដែលជាការលំបាករបស់ខ្ញុំនោះគឺខ្ញុំតែងតែណែនាំឲ្យពួកគាត់ចូលរួមសិក្ខាសាលាអាតូមីប៉ុន្តែទោះជាយ៉ាងណាក៏ដោយគឺគាត់អត់ធ្លាប់ចូលរួមសូម្បីតែម្ដង 그런데 그분이 화장품이 떨어지니까 제게 화장품을 한 세트를 사게 되었습니다. ប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ភ្ញាក់ផ្អើលនោះនៅពេលដែលគាត់ប្រើប្រាស់នៅគ្រឿងសម្អាងដែលខ្ញុំបានចែករំលែកទៅគាត់នោះហើយគឺគាត់មានការភ្ញាក់ផ្អើលហើយគាត់ធ្វើការទិញបញ្ជាទិញគ្រឿងសម្អាងនោះពីខ្ញុំជាបន្តបន្ទាប់ 근데 그분이 일반 화장품을 쓸 때는 오후가 되면 얼굴이 보습이 없으니까 잔주름이 많이 갔었습니다. គឺនៅពេលដែលគាត់ប្រើប្រាស់នៅគ្រឿងសម្អាងអាតូមីហើយគាត់បានសង្កេតឃើញថាស្បែករបស់គាត់គឺធ្លាប់តែជ្រួញនៅពេលល្ងាចនោះគឺវាបានបាត់ជ្រួញម្ដងបន្តិចជាប្រចាំ 그런데 우리 애터미 화장품을 바꿨었는데 하루 종일 촉촉하다 보니까 주름이 지지 않고 얼굴이 너무나 좋아졌습니다. គឺគាត់មានការភ្ញាក់ផ្អើលថាគាត់ប្រើប្រាស់ផលិតផលផ្សេងគឺអត់ដែរជួបអញ្ចឹងទេប៉ុន្តែអាតូមីមានតម្លៃទាបហើយស្រាប់តែធ្វើឲ្យស្បែកមុខគាត់គឺល្អមែនទែន 그런데 그 아신 분 언니가 그 모습을 보고 나도 그 화장품 좀 사주라 하고 이런 일이 생겼습니다. ហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលទៀតនោះគឺមិត្តភ័ក្តិរបស់គាត់ដែលធ្លាប់តែធ្វើទីផ្សារបណ្ដាញជាមួយគ្នាហ្នឹងក៏សុំឲ្យគាត់ជួយទិញគ្រឿងសម្អាងអាតូមីហ្នឹងយកទៅប្រើប្រាស់ជាមួយគ្នានឹងឯង 저는 계속 원데이 세미나에 참석하고 석세스에 참석을 하면서 끊임없이 참석하고 그 열정이 아주 열정적일 때 그분에게 계속 전화를 했습니다. ហើយនៅពេលនោះហើយទើបខ្ញុំតែងតែប្រើប្រាស់នៅគេហៅថាមនសិការខ្ពស់របស់ខ្ញុំក្នុងការតាក់ទងទៅគាត់ថាចូលរួមសិក្ខាសាលាមួយថ្ងៃសាក់មើលទៅចូលរួមសិក្ខាសាលាអំពីភាពជោគជ័យសាក់មើលទៅនោះអ្នកនឹងដឹងថាហេតុអ្វីបានជាផលិតផលនេះល្អ 그러다 보니 그분이 그 화장품이 팔려 나가고 하다 보니까 제가 끊임없이 석세스 세미나에 초대하고 하다 보니까 애터미 세미나에 참석을 하게 되었습니다. នៅថ្ងៃមួយបន្ទាប់ពីគាត់ទទួលបានការបញ្ជាទិញនៅគ្រឿងសម្អាងអាតូមីពីគាត់ជាបន្តបន្ទាប់គាត់ក៏ចាប់ផ្ដើមឆ្ងល់ហើយគាត់ក៏យល់ព្រមចូលរួមសិក្ខាសាលាជាមួយខ្ញុំផងដែរ 근데 그분이 우리 회장님 강의를 들어보더니 정말 부업으로 하기도 죄송하다라고 그분이 결단을 하고 애터미를 선택을 해 주었습니다. នៅពេលដែលគាត់ចូលរួមសិក្ខាសាលាជាលើកទី1ដោយសារគាត់ធ្លាប់មានបទពិសោធន៍ពីផ្សារបណ្ដាញទីផ្សារបណ្ដាញផ្សេងធ្វើឲ្យគាត់ភ្ញាក់ផ្អើលថាលោកអគ្គនាយកគឺជាមនុស្សមួយដែលបង្កើតនៅទីផ្សារបណ្ដាញដ៏អស្ចារ្យដូច្នេះហើយគាត់ក៏បានបោះបង់ចោលការងារទាំងអស់ហើយចាប់ផ្ដើមធ្វើអាតូមីជាមួយនាងខ្ញុំ 100% ផងដែរ 그래서 그 한 분을 통해서 그분 주변에 다단계 하는 사람들이 있어서 그 연결되다 보니까 저는 그 한쪽 라인이 성장하게 되었습니다. នោះហើយគឺជាចំណុចចាប់ផ្ដើមក្នុងការរីកចម្រើនមួយជំហៀងទៀតនៃខ្សែរបស់ខ្ញុំដោយសារតែគាត់មានទំនាក់ទំនងជាមួយអ្នកធ្លាប់ធ្វើទីផ្សារបណ្ដាញហើយបរាជ័យជាច្រើននឹងហើយគាត់បានយល់អំពីទីផ្សារបណ្ដាញអាតូមីដែលប្លែកពីគេនឹងហើយគាត់ធ្វើការចែករំលែកជាបន្តបន្ទាប់នឹងឯង
그래서 우리는 좌우 라인이 내가 아신 분이 분명히 있었을 때 우리는 사업이 잘 된다는 것을 저는 체험을 했습니다. អ្វីដែលខ្ញុំចង់ចែករំលែកបទពិសោធន៍នៅត្រង់នេះឲ្យតែយើងស្គាល់មនុស្សម្នាក់ក៏ដោយពីរនាក់ក៏ដោយនៅពេលដែលយើងណែនាំឲ្យគាត់ប្រើប្រាស់ផលិតផលតូមីថ្ងៃណាមួយក្រុមរបស់យើងនឹងរីកដុះដាលទៅតាមនោះផងដែរ 이렇게 일반적인 다단계에서 가정이 깨지기도 했던 이런 사람이었지만 애터미에서는 정말 애터미로 바꿔쓰기만 해도 이렇게 이익이 된다는 걸 알기 때문에 애터미를 선택한 것입니다. មានន័យថាដោយសារតែពួកគាត់ធ្លាប់ធ្វើគេហៅថាបរាជ័យនៅក្នុងទីផ្សារបណ្ដាញផ្សេងមានអ្នកខ្លះត្រូវបានបងប្អូនកាត់ការចោលដោយសារទីផ្សារបណ្ដាញផ្សេងហ្នឹងធ្វើឲ្យគាត់បរាជ័យប៉ុន្តែគាត់ចូលមកអាតូមីគឺខុសពីគេធ្វើឲ្យគាត់ចាប់ផ្ដើមមានជីវភាពល្អប្រសើរហើយគ្រាន់តែប្រើប្រាស់ផលិតផលអាតូមីគឺក៏ជាការមួយដែលគាត់ទទួលបានការប្រាក់ចំណេញពីអាតូមីផងដែរ 그리고 애터미를 만나서 저는 부족했지만 늘 그 자리에 있었지만 저보다 야물고 똑똑한 사람들은 더 빠르게 돈을 벌고 더 빠르게 성공하겠다고 많은 다단계의 사람들이 갔습니다. ហើយមួយទៀតគឺទោះបីជាយើងជាមនុស្សធម្មតាក៏ដោយប៉ុន្តែនៅថ្ងៃណាមួយយើងនឹងមានអ្នកដែលពូកែជាងយើងអ្នកដែលមានសមត្ថភាពជាងយើងនឹងចូលនៅក្នុងរចនាសម្ព័ន្ធរបស់យើងថ្ងៃនោះហើយគឺយើងនឹងទទួលបានភាពជោគជ័យកាន់តែលឿនទៅតាមនោះ 그렇지만 그 사람들은 저보다 더 성공한 사람들은 없습니다. ប៉ុន្តែអ្វីដែលសំខាន់នោះគឺមិនមែនថាពួកគាត់មកមានលទ្ធភាពជាងយើងឬក៏មានសមត្ថភាពជាងយើងហ្នឹងគាត់អាចដើរលឿនជាងយើងនោះទេអ្វីដែលសំខាន់គឺគាត់ត្រូវតែដើរទៅតាមក្រមសីលធម៌ផងដែរ 우리는 네트워크 마케팅 하는 이유는 지금 잠깐 돈을 벌고자 하는 것이 아닙니다. សម្រាប់ការធ្វើជំនួញទីផ្សារបណ្ដាញអាតូមីមិនមែនយើងគ្រាន់តែធ្វើឲ្យតែបានប្រាក់ចំណូលក្នុងរយៈពេលខ្លីនោះទេ 진정 내가 노화가 되고 힘들고 병들고 했을 때 내가 일을 하지 않아도 끊임없이 수입이 되는 그런 인쇄 소득이 있기 때문에 네트워크 마케팅을 하는 것입니다. ប៉ុន្តែទីផ្សារបណ្ដាញរបស់អាតូមីនឹងផ្ដល់នៅថវិកាទោះបីជាយើងចាស់ក៏ដោយយើងមិនបានបំពេញការងារក៏ដោយប៉ុន្តែយើងមានចំណូលជាប្រចាំរហូតដល់យើងលាចាកលោកពីផែនដីនេះផងដែរ 그리고 가서 많은 사람들이 돈 넣고 돈 먹기 정말 빠른 시간 안에 돈 벌겠다고도 많이들 갑니다. ប៉ុន្តែមានមនុស្សជាច្រើនដោយសារតែភាពលោភរបស់គាត់តែងតែចូលរួមក្នុងទីផ្សារបណ្ដាញដែលដាក់លុយហើយបានលុយនោះគ្រាន់តែជារូបភាពបំផន់ភ្នែកមួយរយៈពេលខ្លីតែប៉ុណ្ណោះពួកគាត់នឹងជួបបរាជ័យក្នុងរយៈពេលដ៏ខ្លីមែនទែនបើសិនជាគាត់ហ៊ានបោះជំហានទៅទីផ្សារបណ្ដាញទាំងនោះ 하지만 그것으로 성공한 사람들은 못 봤습니다. ខ្ញុំមិនដែលឃើញអ្នកដែលដាក់លុយយកលុយនឹងទទួលបានភាពជោគជ័យពីការដាក់លុយយកលុយពីគេនោះទេ 그러나 저는 부족한 사람이었지만 애터미에서 끊임없이 기필코 내가 잘못된 선택을 하지 않았다는 걸 보여주겠다라는 그 목표를 가지고 애터미에서 기필코 그 꿈을 이루겠다라는 그 목표를 일을 하다 보니까 저는 어느새 이 자리에 왔습니다. ប៉ុន្តែនៅអាតូមីយ៉ាងម៉េចដែរឲ្យតែយើងមានក្តីសុបិនយើងមិនចេញពីក្តីសុបិនយើងមិនចេញពីប្រព័ន្ធអាតូមីយើងគ្រាន់តែណែនាំឲ្យគេប្រើប្រាស់នៅអាតូមីដោយទឹកចិត្តស្មោះសរនោះយើងនឹងទទួលបានជោគជ័យនិងភាពរីកចម្រើនជាមួយនឹងអ្នកប្រើប្រាស់រួមគ្នាផងដែរ 저는 이 회사가 100년이 갈 것을 믿습니다. ហើយខ្ញុំជឿជាក់យ៉ាងមុតមមថាអាតូមីគឺជាក្រុមហ៊ុនដែលមានអាយុកាលលើសពី100ឆ្នាំតទៅមុខ 저는 네. 그래서 지금 아무리 어렵고 힘들어도 참고 이겨내야만 되는 그래서 여기에서 성공하고 나면 내 자녀가 돈 걱정하지 않고 정말 부자로 살 수 있는 길을 우리는 만들어 가고 있습니다. ហើយនៅពេលដែលអ្នកទាំងអស់គ្នាកំពុងចូលរួមអាតូមីមានន័យថាអ្នកទាំងអស់គ្នាកំពុងបង្កើតនៅរំហោហិរញ្ញវត្ថុសម្រាប់កូនចៅរបស់យើងបើសិនជាយើងមិនចេញពីអាតូមីទេអនាគតកូនអនាគតចៅរបស់យើងគឺជាអនាគតដែលរស់នៅក្នុងជីវិតជាអ្នកមាននឹងឯង 여기 대부분 자녀들이 있으시죠? អ្នកទាំងអស់គ្នាសុទ្ធតែមានកូនចៅអត់ 네. 우리는 고생을 해도 참지만 내 자녀들은 정말 고생 안 하고 살기를 부모들은 그런 마음 바라는 마음입니다. 잘 살기를 바라는 그런 마음입니다. ខ្ញុំគិតថាក្នុងទឹកចិត្តជាឪពុកជាម្ដាយជាជីតាជាជីដូននោះគឺមិនចង់ឲ្យកូនមិនចង់ឲ្យចៅរបស់ខ្លួនរស់នៅក្នុងជីវភាពដ៏លំបាកទេទោះបីជាខ្លួនឯងលំបាកពេលនេះក៏ដោយតែមិនចង់ឲ្យកូនចៅរបស់ខ្លួនរស់ក្នុងជីវភាពដែលលំបាកនោះឡើយ 저는 아들이 둘이 있습니다. ខ្ញុំមានកូនប្រុស2នាក់ 예,
네, 근데 우리 아이들 앞으로 돈 걱정하면서 살까요? សួរថាកូនប្រុសពីរនាក់របស់ខ្ញុំហ្នឹងគាត់ពិបាកចិត្តនៅក្នុងការដោយសារអត់លុយទេនៅថ្ងៃក្រោយ 네, 정말 여기 계신 분들 많은 분들 자녀가 있을 걸로 아는데 우리 자녀들 위해서라도 애텀에서 기필코 성공해야 되지 않을까요? ដូច្នេះហើយខ្ញុំគិតថាតើយើងគួរតែជោគជ័យតាមរយៈអាតូមីដើម្បីកូនចៅរបស់យើងអត់ 네, 그러려면 우리는 애텀이 정말 집중해서 제대로 해야 됩니다. ដូច្នេះអ្នកទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់និងផ្ដោតសិក្សាអំពីអាតូមីឲ្យបានច្បាស់គ្រប់ចំណុចទាំងអស់ 아직 캄보디아에는 애터미를 모르는 사람이 너무나 많습니다. ខ្ញុំគិតថានៅកម្ពុជាគឺមានអ្នកអត់ទាន់ស្គាល់អាតូមីច្រើនមែនទែន 내 주변의 사람들이 애터미를 모르는 사람이 없도록 우리는 모두 애터미를 알려봅시다. ដូច្នេះហើយខ្ញុំចង់បបួលអ្នកទាំងអស់គ្នាណែនាំទៅមនុស្សគ្រប់គ្នានៅជុំវិញអ្នកទាំងអស់គ្នាឲ្យស្គាល់អាតូមីធ្វើបានអត់ 네, 그러다 보면 분명히 나처럼 꼭 성공하고 싶은 사람들이 있을 줄 믿습니다. នៅពេលដែលអ្នកទាំងអស់គ្នាណែនាំដូច្នេះយើងនឹងជួបមនុស្សដែលចង់ជោគជ័យនិងចង់ចែករំលែកដូចជាយើងគ្រប់គ្នា 그래서 우리는 좌우에 한 사람 한 사람 찾아내는 일입니다. បាទការងាររបស់យើងគឺយើងគ្រាន់តែណែនាំទៅមនុស្សជុំវិញខ្លួនរបស់យើងឲ្យបង្កើតជាពីរខ្សែឲ្យគេធ្វើចូលរួមនៅក្នុងការប្រើប្រាស់អាតូមីគឺជាការស្រេច 그리고 그런 파트너가 나오신 분들은 그 파트너의 아는 사람을 또 두 사람 찾아주는 일을 끊임없이 노력을 해야 됩니다. ហើយខ្ញុំជឿជាក់ថានៅពេលដែលអ្នកទាំងអស់គ្នាណែនាំឲ្យគាត់ស្គាល់អាតូមីហើយគាត់មិននឹងនៅស្ងៀមទេគាត់នឹងណែនាំអាតូមីទៅដល់អ្នកដែលគាត់ស្គាល់ជាបន្តបន្ទាប់ជាក់ជាមិនខាន 그래서 꾸준히 그런 노력을 하다 보면 어느새 내가 알지도 못한 그런 사람에 의해서 우리는 어느새 성공의 자리에 갑니다. នៅពេលដែលអ្នកទាំងអស់គ្នានៅតែបន្តសកម្មភាពដដែលបែបនេះមិនឈប់ឈរនៅថ្ងៃណាមួយអ្នកនឹងឈរនៅលើជីវិតជោគជ័យតាមរយៈអាតូមីជាក់ជាមិនខាន 저 역시 여 캄보디아에 많은 파트너들이 있습니다. ខ្ញុំក៏មានដៃគូជាច្រើននៅក្នុងប្រទេសកម្ពុជាផងដែរ 그렇지만 저를 처음부터 아신 분은 한 분도 안 계십니다. ប៉ុន្តែដៃគូរបស់ខ្ញុំនៅក្នុងប្រទេសកម្ពុជាមិនមែនជាអ្នកដែលខ្ញុំស្គាល់ដោយផ្ទាល់នោះទេ 그렇지만 그분들이 애터미를 알리고 제품을 쓰는 그 포인트에 의해서 저희는 돈이 되는 그런 일입니다. ប៉ុន្តែអ្វីដែលខ្ញុំដឹងថាខ្ញុំមានដៃគូនៅក្នុងប្រទេសកម្ពុជានៅថ្ងៃមួយខ្ញុំបានពិនិត្យទៅលើការបញ្ជាទិញក្រុមរបស់ខ្ញុំគឺចេញពីប្រទេសកម្ពុជាទៅច្រើនមែនទែន 예, 캄보디아에 아직 애터미를 모르는 사람이 많기 때문에 앞으로 여기 계신 분들 많은 회원들이 생길 줄 믿습니다. ហើយខ្ញុំជឿជាក់យ៉ាងមុតមមថាអ្នកទាំងអស់គ្នាដោយសារតែអាតូមីនៅកម្ពុជាមិនទាន់ជ្រួតជ្រាបដល់មនុស្សគ្រប់គ្នានោះទេថ្ងៃក្រោយអ្នកទាំងអស់គ្នានឹងមានដៃគូរាប់រយរាប់ពាន់រាប់ម៉ឺននាក់នៅក្រោមរចនាសម្ព័ន្ធអ្នកទាំងអស់គ្នាជាក់ជាមិនខាន 그리고 네. 그리고 여기 캄보디아에서 가까운 이웃 나라 베트남도 아직 애터미가 열리지 않았습니다. ហើយមួយវិញទៀតគឺយើងនឹងមានឱកាសដោយសារតែប្រទេសវៀតណាមដែលជាប្រទេសជិតខាងអត់ទាន់បើកសាខាអាតូមីនៅឡើយទេ 베트남 사람들도 우리 캄보디아 많은 분들의 파트너가 될 줄 믿습니다. ហើយខ្ញុំជឿជាក់យ៉ាងមុតមមថានៅពេលដែលគេបើកសាខានៅវៀតណាមនឹងមានចំណូលជាច្រើនរបស់អ្នកទាំងគ្នាចេញពីប្រទេសវៀតណាមមកជាមិនខាន 네. 그렇게 하다 보면 정말 세계를 여행하는 그런 일들이 여기 계신 분들의 일이 될 것입니다. ហើយនៅតទៅមុខទៀតអ្នកទាំងអស់គ្នានឹងមានឱកាសដូចជាខ្ញុំគឺអ្នកទាំងអស់គ្នានឹងបានដើរគ្រប់ប្រទេសទាំងអស់ដើម្បីណែនាំក៏ដូចជាចែករំលែកពីអាតូមីទៅដល់មនុស្សគ្រប់គ្នានឹងឯង 네, 애텀에서 성공하고 보면 정말 이보다 더 좋을 수 없다고 저는 늘 얘기합니다. ខ្ញុំចង់អួតដល់អ្នកទាំងអស់គ្នាថានៅពេលដែលអ្នកទាំងអស់គ្នាជោគជ័យក្នុងអាតូមីគឺអ្នកទាំងអស់គ្នានឹងដឹងច្បាស់ថាគ្មានការងារណាដែលល្អជាងអាតូមីនោះទេ 건강해지고 예뻐지고 나면 돈이 벌리는 일. ព្រោះថាអាតូមីគឺផ្ដល់ទាំងសុខភាពផ្ដល់ទាំងសម្រស់អ្វីដែលសំខាន់គឺផ្ដល់ទាំងថវិកាជាច្រើនផងដែរ 세계로 우리가 여행을 다니면서 여행이 일처럼 일이 여행처럼 할 수 있는 이런 일입니다. ហើយអាតូមីគឺជាការងារដូចជាដើរលេងដូចជាធ្វើការនៅទូទាំងពិភពលោកផងដែរ 이런 일을 만났는데 우리는 불만 불평이 있을 수 있습니까? អញ្ចឹងការងារនេះគឺជាចំនួនដ៏ធំសួរថាអ្នកទាំងអស់គ្នានៅមានការតូចចិត្តឬក៏អន់ចិត្តដល់មនុស្សជុំវិញខ្លួនអត់ 네, 정말 애터미를 전달해준 스폰서님께 감사한 마음을 가져봅시다. ដូច្នេះហើយខ្ញុំចង់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការណែនាំពី sponsor របស់យើងឲ្យយើងបានស្គាល់អាតូមី
함께 해준 파트너에게 감사하다는 마음을 가져봅시다. ហើយក៏សូមអរគុណទៅដល់ដៃគូរបស់អ្នកទាំងអស់គ្នាដែលគាត់បានជឿអ្នកទាំងអស់គ្នាហើយចូលរួមនៅក្នុងការធ្វើចំនួនមួយនេះផងដែរ 그리고 아직도 밖에서 희망이 없어서 정말 희망이 없어서 힘들어하는 사람들도 너무 많습니다. ហើយបើយើងមើលទៅខាងក្រៅមានមនុស្សជាច្រើនដែលគាត់កំពុងតែស្វែងរកក្តីសង្ឃឹមនៅក្នុងការងារចិញ្ចឹមជីវិតរបស់គាត់ 그런 분들에게 우리는 애터미의 희망의 씨앗을 심어줍시다. សូមឲ្យអ្នកទាំងអស់គ្នាផ្ដល់នៅគ្រាប់ពូជនៃក្តីសង្ឃឹមតាមរយៈអាតូមីទៅដល់ពួកគាត់នៅខាងក្រៅផង 그래서 내가 전달한 그분들이 나를 통해서 성공했을 때 그거보다 더 큰 보람이 없다고 생각을 합니다. ខ្ញុំគិតថានៅពេលដែលអ្នកទាំងអស់គ្នាឃើញអ្នកដែលអ្នកទាំងអស់គ្នាណែនាំអាតូមីទៅគាត់មានជីវិតដ៏ល្អប្រសើរតាមរយៈអាតូមីអ្នកទាំងអស់គ្នានឹងទទួលបាននៅទឹកចិត្តដ៏សប្បាយរីករាយមួយដែលអ្នកទាំងអស់គ្នាមិនអាចស្មានបាន 내 주변 사람들이 모두에게 애터미를 한번 알려보시겠습니까? អញ្ចឹងអ្នកទាំងអស់គ្នានឹងណែនាំអាតូមីទៅមនុស្សគ្រប់គ្នានៅជុំវិញខ្លួនអត់ 네, 분명히 그런 선한 마음을 가지고 정말 그렇게 하다 보면 어느새 나는 오토 판매사가 되어 있고 성공의 길로 가 있을 줄 믿습니다. ហើយខ្ញុំជឿជាក់ថាតាមរយៈការណែនាំដោយទឹកចិត្តស្មោះសរចង់ឲ្យគេទទួលបានជោគជ័យក្នុងជីវិតរបស់អ្នកទាំងអស់គ្នានឹងរុញច្រានឲ្យអ្នកទាំងអស់គ្នាក្លាយទៅជា Auto Sales Master ក្លាយទៅជាអ្នកជោគជ័យនៅក្នុងក្រុមហ៊ុន Atomi ជាក់ជាមិនខានផងដែរ 네, 오늘 처음으로 오신 분들은 오늘 애터미를 알아봤다고 다 알았다고 생각하지 마십시오. ហើយសម្រាប់អ្នកដែលអញ្ជើញមកម្ដងក៏ដោយឬអញ្ជើញមកជាច្រើនដងក៏ដោយសូមកុំគិតថាអ្នកទាំងអស់គ្នាស្គាល់ Atomi អស់តាមរយៈតែមួយថ្ងៃនេះ 우리 애터미 지사에 가면 너무나 친절하게 안내주는 우리 지사장님과 우리 직원분들이 계십니다. អ្នកទាំងអស់គ្នាអាចចំណាយពេលវេលាទៅដល់ក្រុមហ៊ុន Atomi កម្ពុជាដោយផ្ទាល់នោះយើងនឹងមានលោកនាយកសាខាក៏ដូចជាបុគ្គលិកនិងសមាជិកជាច្រើនរងចាំស្វាគមន៍និងផ្ដល់នៅមតិយោបល់ជូនអ្នកទាំងអស់គ្នាដោយមិនគិតប្រាក់ផងដែរ 궁금한 것들 스폰서님의 알아보고 또 부족한 거 있으면 우리 지사를 통해서 정말 애터미를 제대로 아시고 애터미 기회를 꽉 잡으시기 바랍니다. សូមឲ្យអ្នកទាំងអស់គ្នាសួរទៅដល់ sponsor ក៏ដូចជាដៃគូដែលគាត់យល់ Atomi ច្បាស់ជាងអ្នកទាំងអស់គ្នាឬក៏អ្នកទាំងអស់គ្នាអាចស្នើសុំការជួយពីក្រុមហ៊ុនផងដែរហើយសូមឲ្យអ្នកទាំងអស់គ្នាចាប់យកឱកាស Atomi កុំលែងគ្រប់គ្នាផងដែរ 세계에서 지금 애터미가 나가 있는 나라 중에 가장 친절하고 우리 이 사업자님들하고 소통을 잘하고 있는 우리 지사장님과 우리 직원분들께 감사 박수 한번 줍시다. សូមតែដៃជូនលោកនាយកសាខាមួយដែលគាត់បានបង្កើតនៅការភាពស្និទ្ធស្នាលជាមួយដៃសមាជិកយើងគ្រប់គ្នាផងដែរ 예, 우리 캄보디아 지사를 통해서 많은 성공자가 나오기 바라는 마음으로 여기 계신 분들 모두 정상에서 만나기를 교원하는 마음으로 마치겠습니다. មុននឹងបញ្ចប់ក៏សូមជូនពរអ្នកទាំងគ្នាទទួលបានជោគជ័យតាមរយៈ Atomi កម្ពុជានឹងក្លាយទៅជាអ្នកជោគជ័យឈរនៅចំណុចកំពូលជាមួយនឹងខ្ញុំផងដែរ សូមអរគុណសូមបញ្ចប់ 감사합니다.ចាអស់លោកស្រីកញ្ញាបន្ទាប់ពីសម្ដាប់ចាជាមួយនឹងចាបទបង្ហាញរបស់ Crown Master របស់យើងហើយយល់ច្បាស់ដែរឬអត់អ្នកខ្ញុំក៏សូមស្នើត្រៃខ្លាំងៗជូនដល់ Crown Master របស់យើងសាច់ជាថ្មីម្ដងទៀតផងដែរចាចាគឺពិសេសខ្លាំងមែនតើអស់លោកស្រីកញ្ញាចាពីចាស្ត្រីធម្មតាខ្លាចទៅជា